ពូឈប់ fan រ៉ូណាល់ដូទៅរ៉ូណាល់ដូអន់ណាចុះបើសិនអញឲ្យឯងឈប់ធ្វើកាត់កាល់ឲ្យឯងចោលឲ្យកាត់កាល់ទេបើអញប្រាប់ថាឯងធ្វើកូនគាត់អត់កណើតទេឯងកាត់កាល់អត់បានអញមកប្រាប់អញថាឈប់អញធ្វើ fan រ៉ូណាល់ដូទៅមកឯងឆ្លើយមកមើលឯងឆ្លើយមកមើលឯងឆ្លើយមកឥឡូវឯងកាត់កាល់ឲ្យឯងចោលហើយពូក៏ហ៊ានឈប់ធ្វើ fan រ៉ូណាល់ដូដូចគ្នានិយាយអាថោកទៀបនេះអានេះសំទៅយកទឹកក្របាញ់ចូលមាត់វាឲ្យវានេះឲ្យវាខ្ពូលមាត់ចេញទៅពូធ្វើមិនអត់សក់ដូចពូហើយទៅកន្លែងជាងកាត់សក់ទៅហើយប្រាប់ឲ្យគេកោទៅហើយនេះឲ្យដូចសក់ដូចពូហើយប្រាប់គេកោហើយកុំប្រភ្លើទៅអាប្រភ្លើគាត់អញ្ចឹងគាត់ឲ្យងងដែរអញ្ចឹងមកគេថាឲ្យរៀនហើយទៅកន្លែងជាងកាត់សក់ទៅឲ្យគេ10000គេកោឲ្យឯងអាឈួតពេលល្មិចបានឯងចេះតែឈឺចិត្តស្អិតត្រង់ជាមួយសក់អញហ្នឹងចង់ឃើញពូជួបរ៉ូណាល់ដូម្ដងក្នុងមួយឆាកជីវិត OK ពូនឹងធ្វើឲ្យបានមួយថ្ងៃមួយថ្ងៃគិតតែ live ការងារពូនៅ live នឹងហើយហើយផងឲ្យពូមិនទៅលីសំងមែនហើយពូឲ្យពូទៅបុកអត់ទៅរៀបអញ្ចឹងមែនអាហ្នឹងឯងការងារពូប្រចាំថ្ងៃហ្នឹងហើយបើពូមិន live គេ sponsor មកគេមានវីដេអូគេមាន brand ឯណាចេញបានហើយប្រាក់ខែមួយខែ2លានឯងផងឲ្យពូនឹងមិនធ្វើការឲ្យគេសោះបើដេកដកដង្ហើមចោលដោយឯងនឹងទៅរកអីចាំតែលាដៃសុំលុយម៉ែអាចារ្យហ្នឹងនិយាយមកគឺអត់កំណើតសុទ្ធហ្មងអញ្ចឹងឯងកុំឆ្ងល់ថាម៉េចស្អីគេអត់កំណើតនិយមន័យនៃការអត់កំណើតអត់កំណើតភ្លើដោយឯងអញ្ចឹងអាហ្នឹងឯងអត់កំណើតអត់កំណើតមកពាក្យថាអាភ្លើអាភ្លើមកពាក្យថាអត់កំណើតអត់កំណើតមកពាក្យថាអាភ្លើហើយតោះនេះអាភ្លើហើយ live ក៏វាឆ្ងល់សក់ខ្លីក៏វាឆ្ងល់ញ៉ាគេបាញ់ទៅគេតោះសក់ខ្លីក៏វាឆ្ងល់ដែរមិនបានសក់ខ្លីមិនបានសក់បណ្ដុះធ្វើមិនបានសក់ខ្លីដូចពូហើយមិនបាន live រហូតមួយថ្ងៃមួយថ្ងៃឯងកុំធ្វើអីឯងអង្គុយតែឆ្ងល់ហើយឯងកុំធ្វើឯងគេឆ្ងល់ឯងឆ្ងល់មែនទេឯងជាមួយអញឯងឆ្ងល់ឯងសួរឯងនិយាយវាឆ្ងល់មកឥឡូវឲ្យឆ្ងល់ឲ្យទេមកសួរមើលអាហូឯងចាំអាហូអីអាបើឲ្យវាមកត្រេតឲ្យវាមកនិយាយបាល់អានោះមកនិយាយបាល់ជាមួយឥឡូវបានមួយថ្ងៃលែងមកហ្មងវាខ្លាចត្រូវពាត់វាទៅចិត្តទៅដេកចុចទូរស័ព្ទនៅក្នុងផ្ទះហើយវាមកសុំលុយពូសុំលុយចាយឥឡូវវាថាមកខ្ចីលុយ200អាពេលឲ្យឱកាសការងារវាអត់នេះណាឯងក្មេងណាបើឯងនៅគិតថាសបាយធំជាងអនាគតឯងសបាយសិនហ្នឹងឯងឬឯងសបាយសិនហើយកុំទោសភ្ញាក់ខ្លួនពេលឯងអត់លុយឯងថាពូសុំធ្វើការផងពេលដែលឲ្យឯងមកត្រេនមកការងារឯងថាបបាខ្លាចពូវាយឯងមើលអាឡៃលើមើលណែឯងទៅសើវាអ៊ំពូមិនលោកតានេះទៅសើវាដែលវាទ្រាំបានណាត្រូវរាល់ថ្ងៃក៏ភ្លៀងផងពាត់ផងត្រូវរហូតស៊ូវាមកឯងទ្រាំបានអត់ខ្ញុំទ្រាំបានពូនេះកន្លែងហ្នឹងឯងពូវាចិត្តមិនដាច់ស៊ូវាឯងទ្រាំបានអត់វាថាវាទ្រាំបានពេលខ្លះវាយវាទៅក៏អាណិតវាដែរតែអាមួយឆាយនឹងទុកវាអត់ជាប់ស៊ូទៅលិចលិចទៅកើតស៊ូទៅកើតលិចទៅលិចស៊ូទៅត្បូងលិចទៅជើងឯងឲ្យទៅយកមកចូលឡាយឲ្យស៊ូក្នុងឡាយបើថាអានោះឆ្លើយត្រូវតែអាកូននេះវាស៊ូណាដូចឯងឲ្យឯងមកធ្វើការឲ្យឯងមកនិយាយឲ្យឯងមកសាកការងារឯងថាអត់ហ៊ាននេះពូកាចចឹងឯងបើមិនហ៊ានឯងនៅផ្ទះនៅផ្ទះលេងហ្គេមនៅផ្ទះជក់ថ្នាំយកពេលលេងជក់ថ្នាំឲ្យច្រើនពូស្រកគីឡូទៅវាមិនមែនថាពូមិនចង់ស្រកទេពូញ៉ាំមួយថ្ងៃតែ2 3ដងតែវាដូចអាកាឡូរីរបស់ពូនឹងគឺវាឡើងនេះហ្មងឲ្យអាចេះឆ្ងល់ថាមិនបានពូពាក់អាហ្នឹងមិនមែនមិនបានពូពាក់នាឡិកាពីរអាហ្នឹងមិនមែននាឡិកាទេអាហ្នឹងគេហៅវូបឧបករណ៍តាមដានសុខភាពគេរដូគាត់ពាក់អីត្រូវគេគេរដូគាត់ពាក់អាហ្នឹងអត់អាហ្នឹងតាមដានប្រាប់តាំងពីយើងគេងមិនគ្រប់គេងលើសគេងខ្វះសុខភាពចង្វាក់បេះដូងសម្ពាធឈាមកាឡូរីស្ករគឺមានទាំងអស់ទឹកនោមសំខាន់ណាសូម្បីតែឯងវាយសាច់គាត់អាហ្នឹងវាប្រាប់ដែរអាហ្នឹងវាលោអញ្ចឹងណាប្រមាណចេញប្រមាណមិនចេញ វា control ទាំងអស់អាហ្នឹងវាដូចជាគេហៅថាអ្នកតាមដានរាងកាយយើងនៅជាប់នឹងហ្នឹងបានពួកឯងគេពូពាក់រហូតទេលេងបាល់ឯងចង់រត់ប្រហែលពាន់ជំហានឯងចង់ដើរប្រហែល100ជំហានអាហ្នឹងគឺវាបង្ហាញឲ្យគេហ្មងអាហ្នឹងគេមានកម្មវិធី connect ជាមួយនឹងទូរស័ព្ទមួយខែបងដូចជា200 270 270បងអាកម្មវិធីហ្នឹង Whoop ហ្នឹងហើយរ៉ូដូគាត់ BA របស់ Whoop ហ្នឹងឃើញគាត់ពាក់ហ្នឹងពេលដែលគាត់ពាក់ពេលដែលគាត់លេងបាល់គាត់ដូរមកពាក់ខាងឆ្វេងហើយអញ្ចឹងពូក៏ដូចគ្នាដែរពេលដែលពូលេងបាល់ពូដូរពាក់ខាងឆ្វេងហើយពូពាក់24ម៉ោងអញប្រាប់ហើយចង់វាយសិចមួយថ្ងៃប្រហែលដងគឺវាប្រាប់ទាំងអស់មួយខែហើយអត់បានវាយសិចប្រហែលអីប្រហែលអានេះប្រាប់ទាំងអស់នៅក្នុង program ហ្នឹងហ្នឹងអា Whoop ហ្នឹងអ្នកខ្លះអត់ដឹងឯតាំងពូចောက်ពាក្យនេះការពីរជំនួយការតោះនេះចុះអានីលការនឹងតាមដានសង្សារមានថ្មីអត់វាប្រាប់ឯងដូចគ្នាហ្មងវាប្រាប់ឯងថាបាយមានថ្មីគឺវាលូតប្រាប់ហ្មងថាកុំភ្លើបាយភ្លើវាក្បាលគាត់អូសអាហ្នឹងណាបាយចង់ថាមានអ្នកថ្មីមានអ្នកទី3ឯងចង់មានអ្នកថ្មីអាហ្នឹងវាលូតប្រាប់ហ្មងប្រយ័ត្នក្បាលគាត់អូសអាហ្នឹងវាប្រាប់ឯងមុនហ្នឹងទៀត។